ចាសសួស្តីអ្នកទាំងអស់គ្នានេះគឺជាសកម្មភាពដែលនាងខ្ញុំឆាមេសម្រាប់ក្រុមគ្រួសារគឺសម្រាប់ឪពុកម្ដាយកូនស្រីរបស់នាងខ្ញុំអូចាផ្លិចសម្រាប់ស្វាមីរបស់នាងខ្ញុំផងដែរចាជួយ comment ពីខាងក្រោមផងថាមើលទៅទំនងឆ្ងាញ់ឬក៏អត់តែសម្រាប់ខ្ញុំគិតថាឆ្ងាញ់ដោយសារខ្ញុំធ្វើអស់ពីចិត្តធ្វើដោយពីសេចក្តីស្រឡាញ់សម្រាប់ពួកគាត់ចាហើយខ្ញុំចង់លើកទឹកចិត្តដល់ស្ត្រីមេផ្ទះទាំងអស់គ្នាបើពេលខ្លះហត់ឬក៏អារម្មណ៍ stress ឬក៏មិនសប្បាយចិត្តចាយើងអាចស្ដាប់ចម្រៀងឬក៏ទៅផ្សារដើរទិញអីវ៉ាន់ឬក៏ដើរលំហែទៅចាកុំឲ្យយើង stress ឬក៏មានអារម្មណ៍ថាហត់នឿយសម្រាប់គ្រួសារចាខ្ញុំយល់បានចាអត់មានអ្វីទេចង់លើកទឹកចិត្តឲ្យយើងសូមឲ្យយើងរស់នៅពីសេចក្តីស្រឡាញ់សម្រាប់ក្រុមគ្រួសារនិងមនុស្សនៅជុំវិញយើងទាំងអស់គ្នាចាអរគុណ។